ចូលទៅដល់ព័ត៌មានមួយទៀតនៅបាឯទខេត្តព្រះសីហនុបាទបាទគឺក្រថៅាទព័ៀតត៌ហើយមានក្រៅនេះទៀតហើយបាទហាក់បីដូចជាបាទកាន់តែឡើងកម្ដៅបាទអញ្ចឹងកាលណាបើសិនជាអត់មានថប់ថយឡើងកម្ដៅគឺលេចធ្លាយអ่ะបាទបាទលេចធ្លាយនៅសម្ដីដែលចេញពីគេហៅថាមនុស្សបែបថាការលោភលន់របៀបណាយ៉ាងណានោះនឹងមានចេញមកហើយហើយបាទក្នុងនោះនៅពេលដែលយើងផ្សព្វផ្សាយទៅគេហាក់បីដូចជាមើលស្រាលឬក៏គេហៅថាប្រមាថបបាទាចទំពោះស្ថានីយ៍ធានដើមនោះយើងនឹងចេញផ្សាយប្រភពមួយមួយឲ្យស្ដាប់បាទអញ្ចឹងយកទៅវិភាគបាទបាទនឹងហើយអញ្ចឹងព័ត៌មាននៅឯខេត្តព្រះសីហនុនេះគឺពាក់ព័ន្ធនឹងដីរបស់លោកគួយសុន32ហិកតាបាទត្រូវបានក្រុមលោកជួនទីនិងលោកស្រីសាមកំវាងរំលោភយកបាទលើទៅបំពេញដាក់កម្លាំងយោធាទៅបំពេញយកដីរបស់លោកគួយសុនបាទហើយថែមទាំងបោះពាក្យសម្ដីថាទូទស្សន៍ TNM ផ្សាយអីផ្សាយទៅព្រោះគាត់ជាកូនចៅរបស់អាដាមប៉ុលសរឿនបាទបាទអញ្ចឹងគាត់ប្រហែលជាគាត់អាងមេកោរបស់គាត់ហើយគាត់ទៅដាក់ទាហានលើនៅលើទីតាំងដីរបស់អភិវឌ្ឍរបស់លោកគួយសុននោះគាត់ហាក់បីដូចជាអត់ញញើតដល់ណាសោះបាទគាត់ខ្លួនឯងអត់មានអ្វីទាំងអស់បាទមានតែបាតដៃតែទេនាំម្ចាស់ដីស្របច្បាប់ទៅចរចាបាទបាទហើយអញ្ចឹងហើយនៅមានការតតាំងគ្នាបន្តិចទៀតយើងនឹងចាក់ clip ការតតាំងគ្នាឲ្យស្ដាប់បាទបាទហើយចុងក្រោយនេះបាទនៅថ្ងៃម្សិលមិញនេះបាទនឹងយប់មិញគឺថាលោកជួនទីព្រមទាំងលោកស្រីកម្លាំងរបស់លោកស្រីសាមកំវាងនឹងបានដាក់ទាហានឆ្លៀកពាក់ស៊ីវិលបាទចូលទៅកំទេចរបងថ្មបង្គោលថ្មរបស់លោកគួយសុនដែលគាត់បានធ្វើពាត់ដើម្បីពាត់ទីតាំងអភិវឌ្ឍរបស់គាត់អភិវឌ្ឍរីសតរបស់គាត់នោះដែលកំពុងអភិវឌ្ឍនោះគឺមានគេហៅថាលក្ខណៈថាទាហានបង្កប់ជាស៊ីវិលបាទហ្នឹងហើយអញ្ចឹងគាត់ទៅនឹងគឺថាហាក់បីដូចជាអត់មានយឺតម្ចាស់ដីណាបន្តិចទេបាទគាត់មួយគាត់ប្រឆាំងដាច់ខាតនឹងសចនឬបាទគាត់អត់ញញើតបាទអត់ញញើតនឹងសចនរបស់សម្ដេចតេជោសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានចុះបាទឲ្យលោកគួយសុនអភិវឌ្ឍបាទតំបន់ដែលកាត់ជ្រៀលចំនួន32ហិកតានោះបាទឲ្យคลายទៅជាតំបន់មួយអភិវឌ្ឍដែលតេទៀងភ្នៅជាតិនិងអន្តរជាតិចូលទៅទស្សនាកំសាន្តផងនោះក៏ប៉ុន្តែត្រូវបានប្រឆាំងដោយលោកជួនទីនិងលោកស្រីសាមកំវាងបាទនៅក្នុងនោះមានមេកោយជើងទឹកមួយទៀតបាទដែលគេថាជាអ្នកខ្លាំងដែរបាទគឺអាចបញ្ជាហើយក្នុងនោះដែរក៏យើងបានលើដំណឹងថាលោកជួនទីនោះគាត់គេហៅថាមានអំណាចគេថាមានអំណាចពីលើក្រោមអំណាចរបស់អាដាមប៉ុលសឿនប៉ុន្តែមិនដឹងថាលោកប៉ាប៉ុលសឿនគាត់មានអំណាចទៅបញ្ជាកូនចៅរបស់គាត់ឲ្យធ្វើអញ្ចឹងមែនឬក៏យ៉ាងណានោះទេយើងមិនដឹងថាយ៉ាងណាទេប៉ុន្តែនៅពេលដែលយើងស្ដាប់សម្ដីរបស់អស់លោកនិយាយអានឹងមិនដឹងថាកម្រិតណានោះបាទអញ្ចឹងខ្ញុំសូមជម្រាបជូនសាធារណជនឲ្យបានជ្រាបថាអ្នកខ្លះគេបានដឹងហើយប៉ុន្តែអ្នកខ្លះអត់ទាន់បានដឹងអញ្ចឹងភូមិប្រសាសដែលកំពុងតែមានវិវាទនោះគឺនៅចំណុចភូមិតបិនចំណុចតបិនភូមិស្មាច់ដែងឃុំរៀមស្រុកព្រៃនុកខេត្តព្រះសីហនុបាទហើយទីតាំងនោះគឺថាមានផ្ទៃដី32ហិកតារបស់លោកគួយសុនដែលរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យគាត់រៀបចំជាតំបន់រមណីយដ្ឋានទេសចរធម្មជាតិប៉ុន្តែឥឡូវនេះអត់បានធ្វើអីទេរាជរដ្ឋាភិបាលបានអនុញ្ញាតមួយឆ្នាំហើយអត់បានធ្វើអ្វីទាំងអស់គឺថាត្រូវបានរារាំងឬខាខាំងពីសំណាក់ក្រមលោកជួនទីនិងលោកស្រីសាមកំវាងបាទនេះគឺជាភាពកក់ខ្លួនមួយរបស់ក្រមលោកជួនទីដែលមិនស្ដាប់នៅសចនរបស់សម្ដេចតេជោបាទនេះសំបីតែលំនៅឋានរបស់ប្រជាពលរដ្ឋអ៊ីស្លាមដែលរស់នៅក្នុងនោះតាំងពីយូរយារណាស់មកហើយក៏ក្រុមនេះក្រុមរបស់ជួនទីនោះគាត់បានទៅរំលោភយកដែរហើយដល់មានការរុះផ្ទះម្ដងហើយម្ដងទៀតបាទហើយក៏ក្នុងនោះមានផ្ទះមួយនោះនៅជាប់មាត់ព្រែកតែម្ដងបាទពួកខ្ញុំនោះបានជឿនទៅដល់ដែរហើយក៏បានទៅមើលនៅទីតាំងទីនោះគឺត្រូវបានគេកាត់ដាច់សោចេញហើយនឹងបដូរសោវិញដោយអត្តនោម័តបាទហើយក្នុងលក្ខណៈដែលធ្វើឲ្យអត្តនោម័តនេះចុងក្រោយមកលឺល្បីថាម្ចាស់ផ្ទះនោះគេឲ្យទៅខាងអង្គរៈហ្នឹងអ្នកការពារដីហ្នឹងនៅតាមអពិតដែលដំបងទីនោះដែលយើងស្ដាប់ស្ថានភាពបានគឺអ្នកទាំងនោះថាទៅសម្រាកបាទការពារអីគេការពារដីរបស់ហ្នឹងបដិសន្ធការពារសន្តិសុខឯនោះការពារសន្តិសុខសមត្ថភាពជូនប្រជាពលរដ្ឋបាទប៉ុន្តែស្ថិតនៅក្នុងអំណាចការកំពុងបោះឆ្នោតគេនិយាយយ៉ាងដូចនេះឯងបាទក្រោយពីពីតាគេសម្លឹងនិយាយថា2-3ថ្ងៃទេប៉ុន្តែ
ពីចាប់ដើមដំណើរការចិត្តបោះឆ្នោតពី2ថ្ងៃនោះគឺគេលែងចេញដែរបាទបើគេលែងចេញរហូតដល់បោះឆ្នោតហើយក្រុមធានាយើងក៏បានចុះទៅផ្ទាល់ដល់ទីនោះតែម្ដងបានលបើកបាទលបើកឃើញរឿងហ្នឹងថាឃើញថាវាមិនប្រក្រតីបាទក្នុងនោះដែរលោកគួយសុនគាត់មានឯកសារយោងគ្រប់បែបយ៉ាងបាទពីអាជ្ញាធរពីក្រុងពីខេត្តប្រសេអនុនិងពីរាជរដ្ឋាភិបាលព្រមទាំងពីខាងក្រសួងទេសចរសុបឋានផងដែរបាទដែលមានចុះលេខាដោយអាដាមសៃសំអល់ហ្នឹងបាទបាទអញ្ចឹងអ្វីដែលគួរឲ្យកក់ខ្លួននោះគឺលោកជួនទីគាត់អត់បានខ្លាចនឹងអាជ្ញាប័ណ្ណទាំងនេះទេគាត់ថាចុចអីគេក៏អោដល់ណេមើលទៅមិនចុច GPS មើលគាត់ថាចុចក៏អោដល់ណេមើលទៅបាទអញ្ចឹងគាត់និយាយពីក៏អោដល់ណេហ្នឹងគឺគេនិយាយពីរ៉ាដាឡើងបាញ់កម្ពស់កម្រិតណាបាទបើនិយាយក៏អោដល់ណេបាទបើសិនជាលោកជួនទីអាចមករៀនពីខ្ញុំខ្ញុំអាចបរៀនបានបាទលោកផ្កាយមួយបាទខ្ញុំជារៀនធម្មតាខ្ញុំអាចបរៀនបានបាទក្នុងនោះមិនអួតទេបាទបើនិយាយរឿង GPS អានឹងជាការវាស់វែងនៅលើផ្ទៃដីលាតនឹងកម្ពស់មួយផ្សេងមួយទៀតបាទបាទហ្នឹងហើយលោកភិរិទ្ធតាមពិតទៅឥឡូវនេះខាងក្រុមលោកជួនទីគាត់កាន់តែបោះពាក្យបាទធ្ងន់ទៅធ្ងន់ទៅហើយគាត់ថាជាពិសេសលោកស្រីសាមកំវាងគាត់ថាគាត់នឹងតិចទូឯកសារ3ទូចំនួន3ដើម្បីដាក់ឯកសារនៅសាលាខេត្តគាត់ទិញទូទៅឲ្យសាលាខេត្តមកដើម្បីដាក់ឯកសារគាត់បាទអញ្ចឹងឯកសារគាត់គាត់ថាគាត់មិនញញើតទេតាអូចុះមកថាគាត់អត់ខ្លាចបដិសេធជោបាទគាត់មានទូ3គាត់ខ្លាំងជាងដៃជោទៀតបាទហើយដៃជោចុះបាទចុះស្អីលិខិតសយណសយណបាទអនុញ្ញាតរួចរាល់ហើយដល់អញ្ចឹងគាត់ធំជាងសម្ដែងដៃជោទៀតបាទគាត់ថាអីសម្ដែងដៃជោហ៊ានឲ្យលោកគួយសុនមកអភិវឌ្ឍមិនខ្ញុំនៅទីនេះបាទគេរហូតគេបោះពាក្យថាគេទិញទូគេនឹងទិញទូ3ដាក់នៅសាលាខេត្តដើម្បីតម្កល់ឯកសាររបស់គេបាទបាទហើយថ្មីថ្មីនេះទៀតសោតគឺថាលោកជួនទីក៏កាន់តែខ្លាំងខ្លាដែរបាទដាក់កម្លាំងជាកងទ័ពហើយស៊ីពាក់ស៊ីវិលទៅវាកំទេចប្រកូលថ្មរបស់អ្នកវិទ្យុរបស់លោកគួយសុនហើយមិនតែប៉ុណ្ណោះគឺថាលោកគួយសុនក៏បានដាក់បណ្ដឹងមួយជម្រាបជូនមកសម្ដេចតាជោបាទប៉ុន្តែលឺសូថាលោកអភិបាលខេត្តគាត់ថាកំអាប្រដឹងអីបាទចាំគាត់ដោះស្រាយហើយគាត់ចាំគាត់បញ្ជាឲ្យទាហានទាំងអស់នោះចេញពីដីអភិវឌ្ឍរបស់លោកជួនលោកគួយសុនបាទលោកគួយសុនតើបាទប៉ុន្តែឥឡូវនេះមកដល់ពេលនេះស្ងាត់គឺស្ងាត់អត់មានអីទេបាទអត់មានដំណោះស្រាយលោកអភិបាលខេត្តអាចមានអ្វីពាក់ព័ន្ធក្នុងការមិនហ៊ានឬក៏មិនហ៊ានទាំងគោរពបាទសោចនោរបស់សម្ដេចតេជោទៀតឬក៏យ៉ាងម៉ាយើងមិនដឹងថាយសកម្មភាពនោះយ៉ាងណាទេប៉ុន្តែឥឡូវនេះយើងចង់ស្ដាប់បាទនៅសម្ដីរបស់អស់លោកនៃម្ចាស់ដីនិងអស់លោកដែលមកខាងទៀតដែលគាត់ថាជាម្ចាស់ដីដែរនោះជាមើលអ្នកណាមួយដែលមាននៅការនិយាយនឹងយ៉ាងដូចម្លេចបាទសូមអញ្ជើញសាការីចាក់ជូនបាទដីខ្ញុំវោះរហូតដល់ចេញមានសិលាក្បាត់ជាទៀតសួរកន្លែងណាដែលខ្ញុំកន្លែងណាដែលដីលោកមានចឹងអត់ដៃអន្តីឯងមានចឹងអត់ខ្ញុំអត់ស្ទាន់មានហ្នឹងទេអើបើអត់មានចឹងយើងកុំនិយាយខ្ញុំហៅបងទៅដោះស្រាយបាទខាងបងហៅបងខ្ញុំយល់ហើយទីឯងចង់ឲ្យខ្ញុំចូលដោះស្រាយដើម្បីវាស់ទៅកាយលោសេះសល់ឯកន្លែងណាដើម្បីប្រក្រតជួនអ្នកដតីជាប់គុំដៃខ្ញុំគឺបងគុំនិយាយគ្មានដៃណាណាទេបងគុំនិយាយពាក្យហ្នឹងគឺក្រៅពីដៃខ្ញុំខ្ញុំអត់មានរយោដៃក្រៅពីដៃកាត់ឆ្វៀលទេគឺដៃរត់ហើយបាទដៃរត់ដៃទៅយើងនិយាយរឿងបងខ្ញុំណាត់ខ្ញុំខ្ញុំទៅសល់របស់ឯងបងទៅនាំនេះជិះម៉ូតូបានពីរយៈតែគាត់មិនបានបងប្អូនទៅទៀតគាត់ប្រាប់គាត់ឲ្យខ្ញុំទៅខ្ញុំទៅដៃខ្ញុំវោះរហូតដល់ចេញមានសលាក់បាទស្ដាប់បានហើយណាអានេះដូចចំណោចបាទដូចរឿងចៅវិញហ្នឹងយកទីអសាត់មួយណាដូចរឿងចៅវិញតែលួចម៉ូតូដល់លួចយកម៉ូតូគេហើយដល់ម្ចាស់ទៅឃើញអានេះម៉ូតូអញឥឡូវលោកអញចុចមើលចុចកអដល់នេះមើលថាត្រង់ណាដែលថាម៉ូតូរបស់លោកអញគេឆ្ងាញ់ដល់ចេះលោកគួយសុនគាត់ថានេះរបស់គាត់មានត្រឹមត្រូវមានតាមវិសោជនមានតាមសាលាកបាត់ហើយចុះលោកទីឯងនេះមានអីគាត់ថាក៏អត់មានអីនឹងហើយបានហៅទៅចរចាហើយម្ចាស់ដៃទៅចរចាទៅចរចាលោកព្រះប៉ុន្តែយើងបានស្ដាប់សម្ដីលោកគួយសុនហើយគាត់ថាអើលោកឯងហៅខ្ញុំទៅចរចាគេលោកបានសល់ដីរត់គេលោកបានខ្លះទេអីហ្នឹងតែប៉ុណ្្នឹងទេហើយលោកជួនទីនោះក៏បាននិយាយបន្តហើយគាត់ថាអេដីរត់មកដីរត់ខ្ញុំមិនដឹងទេដឹងតែមលោកហ្មងតែមលោកយោ
យើងអ្វីដែលភាពយថាភាពគុតមុតរបស់បកគលម្នាក់ម្នាក់ដែលជាក្នុងស្ថិតក្នុងតំណែងមួយកម្រិតគេហៅថាប្រជាជនគ្រប់នោះវាហាក់បីដូចជាមានតែបកគលមួយខាងដែលមានគេហៅថាដូចថាយើងនិយាយថាយើងផ្សព្វផ្សាយនឹងការជឿងលោកគួយសុនទៅចោះតែប៉ិតរឿងប៉ិតរបស់អ្នកសារព័ត៌មានក៏ដូចជាម្ចាស់អាចារ្យអ្នកទ្របដែរគាត់មានសចណយត្រឹមត្រូវពីសម្ដេចតេជោហ៊ុនសែនផលប៉ះពាល់ស្អីស្អីនោះគឺវាមានជាមួយប្រជាពលរដ្ឋនោះនៅទីនោះហើយអញ្ចឹងលោកគួយសុនក៏បានសម្របសម្រួលមួយប្រជាពលរដ្ឋដែលជាជនជាតិអ៊ីស្លាមនៅទីនោះដែរដោយថាការអភិវឌ្ឍមានប៉ះពាល់អញ្ចឹងបងប្អូនជនជាតិអ៊ីស្លាមដែលនោះទីនោះគាត់ឲ្យនោះនៅទីនោះបន្តទៀតគ្មានប៉ះពាល់អីទាំងអស់បាទអ្វីដែលប៉ះពាល់លោកតបស្នងទៅគោលដៅកន្លែងដែលឧទាហរណ៍ថាអភិវឌ្ឍជារីសតកន្លែងនេះមកដល់មាត់ប្រែកន្លែងនេះអញ្ចឹងបងប្អូនប្រជាពលរដ្ឋគួរយកមកកន្លែងនេះមកព្រោះនៅពេលដែលខ្ញុំអភិវឌ្ឍបងប្អូនអាចរកស៊ីលោដាច់នៅក្នុងទីនេះមួយទី2ទៀតបងប្អូនមានបងប្អូនដែលមានកូនមានបងប្អូនដែលចេះចំណេះដឹងពិតប្រាកដអាចធ្វើការនៅក្នុងរីសតរបស់គាត់បានទៀតអញ្ចឹងផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅទីនោះដែលជាជនជាតិឥស្លាមឬអីគាត់មិនទទួលយកបាទអញ្ចឹងពិតប្រាកដណាការណាក់បើកចិត្តធំទូលាយទៅគឺបានផលប្រយោជន៍មកវិញគឺទូលាយដូចគ្នាក៏ប៉ុន្តែនៅក្នុងនោះក៏មិនភ្លេចនៅបកគលមួយចំនួនដែលគាត់ចង់បាននោះដែលគេហៅថាអ្នកដែលគ្មានអីសោះគាត់ទៅគម្រាមគេអញ្ចឹងបាទខ្ញុំឲ្យលោកអញ្ជើញមកជួបជាមួយខ្ញុំហ្នឹងវាទៅជាអញ្ចឹងទៅវិញទៅខ្ញុំសូមជូនអយុបាល់ខ្លះក៏ព័ត៌មានខ្លះទៅដល់សាធារណជនឲ្យបានជ្រាបថាកាលពីមុនគឺថាលោកជួនទីនិងភរជារបស់គាត់លោកគួយសុនសូមអធិស្ឋានលោកគួយសុននិងភរជារបស់គាត់បានភរជារបស់គាត់ហ្នឹងគឺគាត់ឈ្មោះសុយកំហៀបាទគាត់បានស្នើសុំតាំងពីភូមិឃុំសកាត់ខណ្ឌរហូតដល់ខេត្តរហូតដល់រាជរដ្ឋាភិបាលបាទបានសុំឃ្វាលដីទំហំ32ហិកតាដើម្បីបង្កើតជាតំបន់រមណីយដ្ឋានទេសចរធម្មជាតិនៅបាទនៅចំណុចតបិនភូមិស្មាច់ដែងឃុំរៀមស្រុកព្រៃនប់ខេត្តរសេះនោះបាទការនងគាត់ស្នើសុំគឺអត់ទាន់មានក្រុមលោកជួនទីលោកសាមកំវាងទេសាមកំវាងនោះទេបាទស្រាប់រាជរដ្ឋាភិបាលអនុញ្ញាតឲ្យគាត់ថាអភិវឌ្ឍស្រាប់តែលេខកងទ័ពនឹងចេញមកបន្តដែរដឹកនាំដោយលោកជួនទីនឹងឯងបាទអញ្ចឹងហើយនេះគឺជាភាពកក់ខ្លួនមួយដែលថាដោយដឹងថាលោកគួយសុនអាចមានការអភិវឌ្ឍហើយក៏ទៅរៀបរៀងតែម្ដងបាទនឹងហើយគេថាទៅទៀមទៅឆ្លើមអញ្ចឹងទៅទៀមបើសិនជាទៀមទៅបានខ្លះយកបើអត់បានទេក៏អាចបានគោលនយោបាយដែរនឹងជាតម្រាប់របស់ក្រុមលោកគុយលោកជួនទីនិងលោកស្រីសាមកំវាងនឹងឯងបាទតែកកោនៅខេត្តសេនុបែបនេះអ្នកណាក៏និយាយចឹងដែរហើយជាពិសេសលោកគុយសុនផ្ទាល់គាត់បានបង្ហើបរួចទៅហើយថាគឺក្រុមរបស់ជួនទីនិងសាមកំវាងនេះគឺគាត់ធ្វើបែបនេះបាទលោកកាយមួយនេះបាទគាត់ធ្វើបែបនេះជារៀងរាល់លើកគ្រប់បញ្ហាដែលពាក់ព័ន្ធឲ្យតែគាត់វិវាទគេថាវិវាទយកបានអញ្ចឹងទោះបីបានមិនបានក៏គាត់ត្រូវតែបានដែរចង់និយាយថាបើបានយកបើមិនបានក៏យកបានន័យថាយកជាលុយបាទបើមិនបានដីខ្លះក៏យកជាលុយខ្លះដែរបាទអញ្ចឹងចង់និយាយថាមិនដឹងថាវិធីសាស្ត្ររបស់គាត់ល្អបែបណាទេបានគាត់ប្រឹងប្រព្រឹត្តរហូតដល់ឥឡូវបាទហើយក្នុងនោះដែរក៏គាត់បានបាទនិយាយហើយគាត់ថាគាត់បានទទួលអាជ្ញាប័ណ្ណពីអាដាមបាទអាដាមផ្កាយ4ហ្នឹងបាទអាដាមផ្កាយ4មេគាត់បាទអញ្ចឹងអាដាមប៉ុលសរឿនបាទអញ្ចឹងមិនដឹងថាលោកប៉ាប៉ុលសរឿនពិតជាបានបញ្ជាទៅកូនចៅដែលមានឈ្មោះថាជួនទីផ្កាយ1នៅជើងទឹកនោះដែរឬទេទេបាទបាទព្រោះថារឿងនេះពិតឬយ៉ាងណាតែលោកជួនទីបាននិយាយហើយហើយពាក់ព័ន្ធនឹងឈ្មោះរបស់បាទអាដាមផ្ទាល់បាទអញ្ចឹងសូមឲ្យអាដាមបាទពលសរឿនបាទលោកមេតាប្រមាណមើលរឿងនេះឡើងវិញតើគិតដល់កម្រិតណាហើយបើសិនជាมันអាចទេសូមឲ្យអាដាមសម្ដេចបាទបានន័យថាឲ្យសម្ដេចទីបាញ់បាទសូមសម្ដេចបាទពិចារណាមើលបាទចំពោះអភ័យអីសិនរបស់អាលោកជួនទីដែលជាផ្កាយមួយនោះតើមានកម្រិតណាបាទដែលគាត់ទៅនិយាយគឺយើងស្ដាប់បានហើយគាត់និយាយថាគាត់ជាប្រជាពលរដ្ឋបាទព្រោះគាត់ស្លៀកពាក់ជាស៊ីវិលបាទពិតជាប្រជាពលរដ្ឋហើយប៉ុន្តែខ្នាយនឹងចង្កេះស៊ីវិលតែមានខ្នាយនឹងចង្កេះបាទបាទតែអ្វីដែលពួកយើងចូលទៅថតនោះគឺដើម្បីយករឿងពិតតែប៉ុណ្ណោះយើងមិនបានទៅកកកោអកាយក្នុងរឿងអីទេបាទប៉ុន្តែថ្ងៃនោះដែរបាទលោក
lúc ở chôn ti và quạt bàn gì cho môi lúc cùi dân thả chăm bạch ở bà mai bà môn mà nước màu tràn được ấy còn là dương dây bị nẹ tới ba này sẵn sàng và có bàn tay trong thì dây thả ở với đấy con dây bị nẹ sẵn sàng đồng hơi để với ăn bàn ca và đầy lúc cùi dân có đặt tù dục từ chân này hay quạt bàn prap khăn nẹ cả xét môi dùm nốn ở cho thoát rừng đi và đảm bây ở thư ca chia nẹ ở nhà cả đa được tù score thả ta rừng nó giang mách đảm bây giờ máu sắp xài ở dân cung đăng lưu thả nơi khăn nông miên bọc côn môi dùm nốn vô tù này tì chếp cài môi vô khăn nông bằng ai để chị ai ở đóm và ở đóm đây cài mẹ buồn ở dân tứ vô máu đảm bây khe mà này là ca bia khăn nông là bọc luôn chứ bằng ai là bọc luôn đảm bây tự tù bàn phò và giót nơi lưu ở vầy môi đã cầm phong tay đầm nào ca hãy co vì chị ca môi thua ở riêng step đó ca bị vất và tê chiên dương khoảng đây hãy cho lời dương ai mới xâm lên ai nơi xa thì đây lục bà dương thân lúc ở khăn ông lúc dương có màn đai bàn phát đây nơi rương môi chậm luôn bà đây là trong ca nghe là bà dương miền lúc ở dưới ta chỉ nẹ âm xì to nơi tì nốt hãy nhóm nó có chỉ camera man nơi tì nốt khoảng đây để bàn cho tự thọt và cầm thì mà thật cầm thì sao ấy cứ tại thọt bị thi bà cho dọc qua miền nơi nông mà bê đại lô tiền pi bà nạt chuột nè hay nơi trong cái đó nút lô cùi xuân có ban cùng nom po chỉ tràn và từ thạnh đặc lơ thạnh đặc nom thạnh lơ bà này tham miền đại kẹm mà thạnh đặc chuột hun sen miền ai đom nâng thạnh đặc nom của pu chỉ tràn tiếp đam bây lô chui bà này chui chấm rôn đường này ở sạp chọc đám bầy nghe số lượng ca bị vót cầm oi bị vót và đá từ thẹp cô thò chào bà đòi chắc bị vót mấy tư múc bà đòi chắc miền ca dư giá tăng ria ra thay ba thà cũng còn là co sao mà nắng dư đại pha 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 ở miền tì bàn tay từ chia bọc cô môi chùm nốn môn bọc chân dọc lên từ ca pì bà khai miền ấy bà chia bộ rõ nạ bạc bào rương dây mùi mà là nông bầy bàn tay khăn ông tha thì dẹp bì bì ngày tết đòi trên vĩnh tay trong cái cứ đạn là nóng bài chia thật khá ca biết đây là bọn mê rồi mình bà như cho dây lái thà đây nó chuyện đây là bọn đồng bọn rồi đúng tao chân rồi tao anh cứ thà chỉ chút sạc thôi mình bông chút sạc chỉ là chỉ đây bà mình bông xong nãy nơi pi bảy ngày đã bay ca pia son sóc sản vật hiếp chun bị chia chun môn bọn nào bà đó pia sẹp đó pi bảy ngày khởi lái mà cha đây thà bọn bà này tranh tới ớt tranh đây bọn mê bà cô ấy sau sau đây ngày hay mua nhiều nốt đại miên thản nạn đó cầm rắn năng hái tại thưa ca nghe mua thưa công như bông cho bò được vinh và chân dương sẽ đáp sầm đây trong cõi này ca sầm phi là bò cầm thì năm là bò dương bàn cho từ bản tịch và xả cái đấy sầm chơi chân túc còn qua tiếng ơi trong túc ở ca chun lục coi xuân đầm bay quạt bọ sai chấm nuôi từ chia bò rắn tiếng ơi mà sầm và chia bò thom sầm gấp sầm đại អគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសូមគោរពសម្តេចកទេប្រតបណ្ឌិតបុណ្ឌនីហ៊ុនសែនរួមនឹងស្ថាប័នពាក់ព័ន្ធជាពិសេសស្ថាប័នអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទក្នុងនាមខ្ញុំក៏ដូចជាក្រុមគ្រួសារខ្ញុំព្រមទាំងប្រជាជនដែលរងគ្រោះនៅតំបន់នេះដែលគេថាកន្លងមកមានជនក្រុមខលខូចមួយចំនួនដែលយើងកំណត់មុខសញ្ញាបានច្បាស់ហើយ ថាពួកគាត់ជាកងកម្លាំងនៅវរៈ8ដែលលោកមេវរៈប្រាក់ថនដែលបានដឹកនាំបញ្ជីផ្ទាល់ឬមិនផ្ទាល់មិនដឹងក៏ប៉ុន្តែយើងដឹងថាកងកម្លាំងទាំងអស់នោះបានបោះតង់លើដីដូចជារូបខ្ញុំបាទដែលមានតំណាំអស់លោកឃើញហើយរួមនឹងបញ្ជីបរតបងប្អូនជនជាតិរងគ្រោះទៅរុះផ្ទះគាត់ម្ដងហើយម្ដងទៀតកងកម្លាំងមួយចំនួនដែលធ្វើខុសពីទូនាទីរបស់ខ្លួន ទូនាទីរបស់ខ្លួនគឺស៊ីប្រាក់ខែរដ្ឋកាលពីដៃកាលពីប្រទេសជាតិមិនមែនកាលពីបុគ្គលដើររំលោភបំពានយកដៃគេនោះទេបាទនឹងហើយសាធារណជនបានជ្រាបហើយបាទគឺថាសំការសំណូមពរនឹងការអំពាវនាវរបស់លោកគួយសុនក្នុងនាមគាត់ជាអ្នកអភិវឌ្ឍម្នាក់បាទនៅក្នុងតំបន់នោះប៉ុន្តែត្រូវបានរារាំងដោយក្រុមលោកជួនទីនិងលោកស្រីសាមកំវាង ហើយដែលគាត់មានមេកោរបស់គាត់នៅពីលើទៀតប៉ុន្តែអត់ទាន់ដឹងថាតើមេកោរបស់គាត់ជាបញ្ជាពិតប្រាកដឬយ៉ាងណាទេជួនកាលមនុស្សខលខូចអាចយកឈ្មោះអ្នកដទៃទៅលៀបបាទដើម្បីយកសការៈរបស់ខ្លួនអញ្ចឹងករណីនេះទូទូធានអឹមមិនទាន់បានធ្វើបទសម្ភាសជាមួយនឹងឯកឧត្តមពលសរឿនឬក៏
lúc chấm tiêu bọc bò sườn bàn tê bà đời xa ọt miền lệ tu sa tầm đẹp nó bàn tay lúc chuôn tí gọt bàn miền bà xa hào gọt hà mê đà bọc quát cư lúc bò sườn bà chân ní cư chia sầm đấy là bò lúc chuôn tí to là bọc quát bà bàn tay thiên âm mình toàn đăng rưu cầu mình toàn chưa tham mà rồi phải nói đi bà pru tha cả lò mò nâng cứ trong lúc chôn tí đi bạn đã chưa thể hiện bật cọt bà bàn tay bảo mặt ngay cái mắt đang thắt luôn đôi ớt xuống có ở trong thể hiện được ớt nước rượu vẽ xì vờ bàn tay mình gặp lửa bà bàn tay đọc về hơi ngày nay còn đôi ngày nay đây chỗ ai đọc về giúp cứ đang bành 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 thưa ai bị chia chun khai Islam là tin đúng mình cam tôi bà rong giang khăng pi sự vật thập hiệp sơn sốc là bà phụ cọt bàn chân hai bàn phụ cọt sâu mà piu niêu tam mà vậy tu thiền âm chân hai bàn trong tu thiền âm nôm xạ cà rây tới giảng chân đã bây tới vô bọn mình bất nên tin lúc ở đăng tham vì giảng mạch bản chân tại đó khơi chạy sài hai bà ở vậy có khơi nè bà chạy sau vô tiền bọc chia chôn nơi luôn anh có miên đánh về chia chôn tranh có miên bà có tiền chia chôn tranh và có lòng nơi than bọc chia chôn nó cứ tranh hay đánh chia chôn hay chia chôn Islam nó có miên tàu ná có rốt mòn nơi tại bà hiệp bà Islam nâng bà cứ ăn miên này lại nhập bằng pé cái rô mà rô mà nơi ta lại bị hia mà đông bị hia là ngay tại trong đây bị hia nó tôi chỉ lại tục bà bị chia bỏ rót để lọp rô nơi tỉnh nô hay để tiệt bỏ chia bỏ để lọp nơi mặc rùa xa pi bay nẹ buồn làm nẹ nó cứ tại bàn chặt chay mà đào hay hay pray đây là cái thà áp phía đẹp một dân nguồn tại bàn cặp chào bẩm plan chào đòi cầm bỏ chuẩn ti hay năng lục xây xăm cầm vàng này và hay nó còn miên tham miên mê và đẹp môi tiết và đây nơi mình chia được tiền còn tay dương ban đăng tha khảo nốt được chia phải nhà hàng khảo trường thực tế còn tay và hay chia tròn cắt mọi chơi cho đó ai đầm kẹp bỏ dưỡn và đại thà chứ mục bỏ kẹp bỏ dưỡn chỉ mê từ mình chẳng phật chia tròn lừa nó hay khang liệt phong tại mê trường tức mình ai là tu họ trai con trai như này ban đó là kẻ lừa này và tu họ trai ban này ban đang ngày chẳng chưa bao giờ nơi đập bắn nóng có đôi chuyện chưa bao giờ nơi ai khai phải nụ ban phát đo phò miền một cảnh tu thiền âm tha tăng pi ai đầm dân minh là một phơi chỉ à bạc hạt pe nam cứ tha sầm bồ na nẹ chặt đây đập bắn rót với chỉ cảm sát ai cái chun nẹ thôm bẩm pin đây bà chưa bao giờ sốt trăng nẹ miên ẩm nát môi chụp đuôn bà bẩm pin đây là bao nẹ vinh vô bà nẹ thôm rụm lốp vô đây đi hay đứa con nẹ thôm rụm lốp vô đây bao nẹ thôm có miên bà miên bà hay chim sẻ con sập bồ nơi ai cả xa khay mình làm rừng đây tí nâng tròn tròn kia bà tròn tròn kia rừng chả ăn mình tên tăng phải đâm dân miên một căn nơi tí đi chẳng hay bà cái thà đâm làm mà đôi chỉ rừng chậm lại chieng áp bà môn môn bà chẳng hay cho vậy thà rừng nếu như mình tôi đâm dân miên đấy cứ rừng nắng tăng phải lục môn môn màu bằng rạt bà đâm bằng rạt mấy đại quạt chỉ nẹt căn là khay xây nuôi dưỡng cho năm đại đại bọc co rừng là hồ đó là đâm dân miên máu quạt đỏ đi bà ta bất quạt chỉ nẹt đỏ bà ni tam xa là ban này dương thọp đằng bà ai làm dùng minh lang móc đỏ cầm pol tục bà ban này tha chọn khnề pram bẩm mùi chấm non rồi có chọn khnề đầy lụa đầy to khnề nó cứ cái hàng thạc crom cầu bà crom cầu nó cứ tinh lụa chở bà chẳng mà nè rất là miên là nhà bán cho bà lò mùi con tay anh nhà thô đôi chia hàng sâu dạo đầy khai nó cứ hạ bay đôi chỉ tuần sau mà tên cứ miên bị thiên ca na mùi ở cho bà lò hay bà này thà chết là gì nhé chết là tua pha chết là nhé chết là tua pha từ là hốt đòn miên bà nhà ta là cá chập bọc cùn mà chìm nuốt đây chỉ mà chả đấy là đã cúc hay bài chỉ ai đòn bọc nhà mà chìm nuốt bài chỉ sai sóc là đây là bọc cọt được mình chẳng riêng kết mơ thà ta đừng vô thì thoát nơi tròn nè hay bị chia bỏ rất cùi tục chết là lưu thạnh đặt non nước tròn nè chẳng hay đây cần lo mau sầm tay để chu quạt tay ta này dây thà một tay tiếng nô hay và cứ chỉ trao và đã thưa ai đang chơi, play chơi rồi bao, sầm đai tới bắt bóng, đòi xa một nốt tiếng nốt, và hay ở quay đấy bắt bóng khá nhiều kỳ nó cứ tập này đi này anh và thua ở đi hoàn bàn sóc cứ bắt bóng dập hẹp mình cô, cứ bắt bóng xa một phòng khăn nhiều kỳ cứ dập hẹp mình cô này, hay tại bắt bóng dập hẹp mình cô lấy mà nước miếng sạch đây sóc cứ luôn lấy cả đấy cả ai cả hai, nhưng sầm đai để chú quạt bàn lừa hay hay cả lò móc cái gì drop đằng này, và cái nét phạm chỉ chuẩn sang tại trụ bắt vì mua nông chua còn nẹp bạn mà chậm nuôi đời sai thế là nó cầm rất môi trong mà đầm trong dây tha bà trong đời đặt môi cái nó đi môi mà lại bà trong chắc bà là bà
นี่ก้มดอยซาบ่าใบทะเลวีดโอบอกกำสุขาได้นกากราบตีห้องบ่าบ่าซันเจียตัวขนมสกนุ๊กไฮที่ตอนบานกับรัฐนังตีบ่าบ่าจังจำน้อยนี้ได้ยื่นตราดังท่าอาไว้ได้ยื่นกูเกิดปิจารณาจากปุ๊บถนัดดักน้อมกล่าวจีดบ่าได้แต่บังกอบพ่อหลงบ้านดอปิจิบรอดพ่อหลงบ้านดอถนัดกับปู่จีดโดยเหนือบ่าขนมนุ๊กยื่นเลิกมาปีเรื่องลูกไอ้ดอมกุยสุนเวงบ่าบ่าไก่ปีไฮได้บังกอบมันตื่นชั่วจะมวยกายมวยก่อนสับยศเราเพลย์ฉบับบาบิงยีหรือโกนโต้พนองได้เมียนโดยขณีบาบิจ้องดักดักบานโดยขณีปนตายโลกบานดักเต้โลกโกรุกในบอลเป็นชีบอลสนามดังนอมเลยได้บานดักเอาสนามส้มตามฉบับตรมตร้อยแต่ตัวบานอะไรเงี้ยบานตรมตร้อยแต่อาบีบอลบายชีบอกโกนมวยหยุดนู้นแต่โกบ่าบ่าเมียนโลกจูนตีนั้งสามกำวางบ่าบานแต่โกធ្វើឲ្យគាត់អភិវឌ្ឍអត់កើតមកបើយឺតអភិវឌ្ឍយឺតធ្វើគេទៅបំផ្លាញធ្វើគេទៅបំផ្លាញតែបកគលនោះគាត់អាងទៅលើថាមានអាយអាដាមប៉ុលជឿនជីមេគ្រប់គ្រងទៅវិញអញ្ចឹងរឿងនោះពិតជាយ៉ាងណាបាទយើងនឹងរងចាំតាមដានបរិភពបន្តទៀតនៅពេលនេះយើងក៏បានបញ្ចេញសម្លេងរបស់លោកជួនទីដែលនិយាយថាលោកប៉ុលជឿនជីមេបាទបញ្ជាថាមិនបាច់ទៅទេបាទអញ្ចឹងបានន័យថាគឺមិនបាច់ទៅជួបអាយដាមហ៊ីងមុនហៀងទេក្នុងការដោះស្រាយរោគជំងឺណាល្អនោះមិនបាច់ទៅទេបាច់ដោះស្រាយទេបាទអញ្ចឹងបានន័យថាអាយដាមប៉ុលជឿនជាអ្នកបញ្ជាជួនទីមិនឲ្យទៅបាទហើយយើងចាំមើលថាសម្ដីមួយទៀតបាទយើងនឹងលេចចេញសម្ដីមួយទៀតបើមិនជិះមិនមានការដោះស្រាយយើងនឹងលេចចេញសម្ដីមួយទៀតរបស់លោកជំទាវមួយបាទបាទដល់គេថាជំទាវមានក្រិតមួយដែលកំពូលដែរបាទដែលបាននិយាយថាអាណាទៅអាទៅខឹងអីអាទីអឺតាប៉ិតអញវិជាវាតាហ្នឹងហើយនៅសម្លេងតាមនាងបាទតែបន្ទោសអីអាទីទៅខឹងអីវាអញអ្នកនៅពីក្រោយខ្នងអញជាវាធ្វើតាតិចតិចនឹងលេងសម្លេងនឹងហើយបាទបាទអញ្ចឹងយើងបើសិនជាមិនមានការដោះស្រាយទេរឿងអស់នោះបែកខ្ចាយកាន់តែធ្លាយទៅធ្លាយទៅធ្លាយទៅរហូតដល់ណាបាទមនុស្សមួយចំនួនត្រូវបានមានបញ្ហាអញ្ចឹងការរស់នៅក្នុងបនស័កហ្នឹងហើយអញ្ចឹងសូមជម្រាបជូនទៅដល់អាដាមជុនមីនក្នុងនាមជាគណៈអាបាក់ហេតមេតាជំរុញរឿងនេះឲ្យបានឆាប់ចប់ទៅបាទឲ្យគាត់ដកកងទ័ពចេញទៅលោកកុំដាក់ឯកសារចុះសូមលោកបញ្ជូនឯកសារឡើងបើមិនជាលោកមិនហ៊ានធ្វើឲ្យសម្ដីអគ្គមហាសេនាបតីទៅជូនសាច់ជាអ្នកសម្រេចបាទបើមិនជាលោកចង់បង្កបញ្ហាច្រើនក៏លំបាកច្រើនដែរបាទក្នុងនោះទីអានឹមក៏មិនចង់ផ្សព្វផ្សាយថាលោកមានវិបត្តិយ៉ាងណាទេប៉ុន្តែយើងទាំងអស់គ្នាដឹងហើយថាលោកទៅក្រោយលោកស្បោងសរ៉ាត់បាទបាទជាបាល់ខេតមុនបាទអញ្ចឹងធ្វើឲ្យលោកឥឡូវបន្តិចបាទឥឡូវចេះចេះបើយើងចាត់ទុកថាអាដាមយុនមីនគាត់ទទួលថ្មបាក់បាទបាទអញ្ចឹងសូមអាដាមទាត់ថ្មនឹងចោលទៅបាទហើយអញ្ចឹងសូមរុញអាថ្មនឹងឲ្យមកដល់លើបាទឲ្យទុកឲ្យសម្ដេចតែជួគាត់អ្នកអាកាត់វិញតាមថ្មនោះវារឹកបបណាគាត់ដូចលោកមុនអីលោកជំទាវអង្គញាអីជឹងសភាបាទបាទអាចដីលុបហើយលោកបាយជាយកគ្រឿងចាក់ខ្លួនបោះរត់រាជរដ្ឋាភិបាលសាំងប្រេងបរិយរដ្ឋាភិបាលទៅកើបជោគជ័យចេញហ៎បាទអញ្ចឹងយើងត្រូវគិតថាខាតផលប្រយោជន៍រដ្ឋច្រើនណាស់បាទអញ្ចឹងត្រូវតែធ្វើយ៉ាងណាបាទឲ្យមានឧទាហរណ៍ធិអាដាមធ្លាប់និយាយហើយហើយកុំសាងចេញជាថ្មហើយបាននាំគ្នាទៅស្រែកថាខុសច្បាប់បាទនៅពេលដែលគេទៅជន់គេអញ្ជ្រុំយើងទៅភ្លាមបាទតែអញ្ចឹងធិអាដាមសបផ្សាយថាអាចចេះតែផ្សាយមកបាទអត់ចេះគិតមើលឲ្យប្រឹងចឹងងាប់មិនប្រឹងចង់ងប់ទេលោកប្រឹងចង់ងប់ក៏វាអត់ទៅមុខដែរដោយសារលោកអត់បានចូលនៅពេលដែលត្រូវហាមឃាត់អត់បានន័យថាចាប់កំរើកបឹបបាត់ភ្លៀងចាប់កំរើកបឹបបាត់ភ្លៀងសួរតែធ្វើចេញអត់វាអត់ចេញទេតែអស់លោកបដ ாய் អញ្ចឹងមិនមែនថាធានាបន្ទោសទៅអស់លោកទេគឺសតិសម្បញ្ញាអស់លោកត្រូវតែធ្វើថាយ៉ាងម៉េចយើងដឹងថាអានឹងតិចទៀតបើកឡានទៅបុកគេវាស្វាងអញ្ចឹងដាច់ខាតត្រូវតែចាប់គ្រាកវាយកចេញពីឡានរកតកង់មួយដែលបើកមានសុវត្ថិភាពទៅបើកជំនួសនេះជាឋានៈដឹកនាំជាភាពជាអ្នកដឹកនាំបាទបាទហ្នឹងហើយលោកប្រិទ្ធអញ្ចឹងលោកគួយសុនក៏គាត់បានផ្ដាំតាមរយៈទូទូធានអឹមសូមជម្រាបជូនទៅដល់ប្រមុខរដ្ឋាភិបាលក៏ដូចជាកងទ័ពដែលជាមេកោយរបស់គាត់ទាំងអស់បាទកុំខឹងគាត់ពេលដែលគាត់អភិវឌ្ឍអត់អ
អត់តាមផែនការណាបាទគុំបទូគាត់ថាធ្វើអត់កើតតាមពិតនេះដោយសារមានលោកជួនទីហើយលោកស្រីសាមកង្វាន់ដែលទៅនឹងរៀងដែលនឹងមានមេកោយពីក្រោយមានមេកោយឲ្យរួចមកទៀតទៅបាទធ្វើឲ្យបាទប្រឆាំងប្រធានសាសនាធ្វើឲ្យក្រាស់ស្ទះនឹងការអភិវឌ្ឍរបស់គួយសុនអញ្ចឹងធ្វើឲ្យមានការអភិវឌ្ឍយឺតយ៉ាវហើយបាទគុំបទូគាត់ណាពេលលោកគួយសុនគាត់អភិវឌ្ឍយឺតយ៉ាវគុំបទូគាត់បាទព្រោះគាត់បានខំណាស់ប៉ុន្តែមានអ្នករៀងនឹងហើយអញ្ចឹងនេះជាសំណពររបស់គាត់ថាសូមឲ្យគាត់អភិវឌ្ឍឲ្យបានជោគជ័យទៅព្រោះថាមានប្រជាជនខ្មែរអ៊ីស្លាមនៅទីនោះកំពុងតែរងចាំការងារធ្វើបាទកំពុងតែរងចាំហូបកំពុងតែរងចាំប្រាក់ខែនៅពេលដែលគាត់ចាប់បានអភិវឌ្ឍបាទហ្នឹងហើយអរគុណរឿងនេះយើងបញ្ចប់ប៉ុណ្្នឹងចាស់ហើយ